His education is the way for you. សួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះវិលមកជួបគ្នាសាជាថ្មីតាមរយៈកម្មវិធីសិក្សាភាសាអង់គ្លេសថ្នាក់ប្រែកសែតតាម Channel E-Education E-Education ជា Channel បង្រៀនភាសាអង់គ្លេសគ្រប់កម្រិតជាពិសេសមានមូរីសិភើ Headway ជាសិភើពេញនិយមនៅ Asia អូខេបងប្អូនចូលមកមើលចំណងជើងរបស់កាសែតដែលចេញផ្សាយថ្ងៃទី17នេះមានចំណងជើងថា Cambodia China Challenge Challenge ជាគេសាប់សមានពាក្យ Face ប្រែថាប្រឈមមុខ US over ជាឈ្នោះប្រែថាលើ Sanction ជានាមប្រែថាការដាក់ទណ្ឌកម្ម on Chinese firm firm សមានពាក្យ company មានន័យថាក្រុមហ៊ុនជាងបបែឡើងវិញថាកម្ពុជានិងប្រជាជនប្រឈមមុខសារ៉ាមរិចលើរឿងដាក់តនកម្មចំពោះក្រុមហ៊ុនចិនបាទបងប្អូនចូលមកក្រោមហើយដកស្រង់ពាក្យពេចន៍មួយចំនួនដែលខ្ញុំបកប្រែភាសាខ្មែរជូនតាមលបាស់តាមឃ្លាតាមពាក្យនិងថ្នាក់ពាក្យខ្លះៗបាទមានសម្រាយបញ្យលបន្តិចបន្តួចដែរបាទតាមវិជ្ជាជីវៈនៃការសិក្សាផ្នែកកាសែតមិនមែនសិក្សាលើវេយ្យាករណ៍ទេប៉ុន្តែក៏ជាការបង្ហាត់បង្ហាញកលលឹះខ្លះៗនៅក្នុងនេះដែរបាទសូមអរគុណឥឡូវនេះសូមជួយ Subscribe មួយផងបាទសូមអរគុណដាស់ឡើយតមេរៀន Cambodia and China on Wednesday rejected ជាគេសម្បែថាបានច្រានចោល US allegation ជានាមបាទស្មានពី Axios មានន័យថាការចោទប្រកាន់ That's for Chinese state owned ឡៃនេះគឺជាគុណនាមសមហ៎បាទមានន័យថាដែលជាប់ពាក់ព័ន្ធមួយរដ្ឋឬក៏ដែលមានជារដ្ឋបាទមានជារដ្ឋមានក្របខ័ណ្ឌរដ្ឋអញ្ចឹងណា Company មានន័យថាក្រុមហ៊ុន wasជា to be guilty ជានាមប្រែថា mistake ប្រែកំហុសឆ្គង of human right obtuses ជានាមដែរប្រែថាការរំលោភបំពាន and corruption អំពើពុករលួយ and its acquisition មេដាកាទទួលសិទ្ធិកាន់កាប់ of land daily in Cambodia នៅកម្ពុជាបាទបងប្អូនមើលលើវិញCambodia and China on Wednesday rejected. Cambodia និងប្រជាជនកាលពីថ្ងៃពុធនេះបានច្រានចោល US allegation ការចោទប្រកាន់របស់សហរដ្ឋអាមេរិក that ថា Chinese state owned company ក្រុមហ៊ុនដែលមានជាប់ពាក់ព័ន្ធមួយរដ្ឋរបស់ប្រជាជននេះ was guilty of human rights abuses គឺមានកំហុសឆ្គងនៃការរំលោភបំពានសិទ្ធិមនុស្សនានា and corruption នឹងអំពើពុករលួយ in its acquisition of land នឹងសិទ្ធិកាត់កាប់ដីធ្លីរបស់ខ្លួន in Cambodia នៅកម្ពុជាបាទមួយ paragraph កន្លងទៅហើយចូល paragraph បន្តបាទដកស្រង់ពាក្យពេចន៍បន្ថែមបាទមួយបើសិនជាមានចម្ងល់អីអាច comment បានបាទUS Treasury បានមក Treasury Department យុគឋាន Office Karyalay Foreign Borotes Asset Miss Treasury ត្រួតពិនិត្យ Control បាទ Control នៃ Management នៃហ្នឹងបាទ Control មានត្រួតត្រាឬក៏គ្រប់គ្រង Unknown ជាស្គីសាប់ស្មើនឹងពាក្យ Declare បាទជូនដំណឹងឬក៏ប្រកាសជាដំណឹងTuesday ថ្ងៃពុធនេះ data it នឹងវាជំនួសឲ្យ office មកនេះកាយឡៃយុគឋានតបសម្បត្តិហារ៉ាមរិចនេះ is imposing គេសាប្រាកំពុងតែដាក់ស្មើនឹង putting sanction តនកម្ម under នៅក្រោម US law ច្បាប់សារ៉ាមរិច on the lure China Union Development មានន័យថាការអភិវឌ្ឍគ្រប់ក្រុមហូបានមកពី company
lim pi ltd ban mo pi limited khmien dan kamnat for its activities chompu sakamapheap nini robos khluon in cambodia nou kampuchea bo pi le veng bong bon the us treasury department office karyalay niyokathan trop sambat robos sarat amrit of foreign asset control nei ka krup krong sambat borotes announced ban chen secret prakas tha ka vi thngai put ni ot ka ngai angkia ni tha it is imposing sanction under US law khluon kampong tae dak tonakam neu krom chbab robos sarat amrit on China Union Development Group called CD the lue krom hun apivot union របស់ប្រទេសចិន for its activities in Cambodia ចំពោះសកម្មភាពរបស់ខ្លួនមួយចំនួនដែលមាននៅកម្ពុជាបាទមួយ paragraph ទៀតហើយនៅមិនចប់ឥឡូវចូល paragraph បង្ហើយ it charged ជាគេសប្រាប់បានចោត that the company ដែលក្រុមហ៊ុននោះFOSS មកពាក្យ compel មានន័យថាបង្ខិតបង្ខំ Cambodian មាន S ទេបងប្អូន Cambodian មាននេះគឺស្មើនឹងពាក្យថា Cambodian people ដែលគេសេក្នុងតម្រងខ្លី from their land and devastated មកពាក្យ damage បាទស្មើពាក្យ damage ហើយនឹងស្មើនឹងពាក្យថា destroyមានន័យថាបានបំផ្លិចបំផ្លាញ the environment បរិស្ថាន hurting បង្កឲ្យមានផលប៉ះពាល់ the livelihood ស្មើពាក្យ living មានន័យថាជីវភាពរស់នៅឬកម្រិតរស់នៅ of local community បានមកពាក្យ community ជានាមប្រែថាសហគមន៍ក្នុងស្រុក all គ្រប់យ៉ាងឬក៏គ្រប់រឿង underthe guys មកពី appearance មានការបង្ហាញឲ្យឃើញពី overthink converting មកស្មានឆេងណាការផ្លាស់ប្ដូរឲ្យកម្ពុជាហ្នឹង into the rock original logistic មកសំដៅលើឧបករណ៍ជាភពភា hub នៅកន្លែងនេះយើងប្រែថា hub activity hubមានន័យថាមជ្ឈមណ្ឌលភពភាគុតគងភពភាតំបន់ and tourist this job this season better go down ឬក៏ទិសដៅបាទអើយចាប់ដើមបកសម្រេច it charged that the Cambodia forced Cambodian from their landក៏យ៉ាងណីបានចោទប្រកាន់ថាក្រុមហ៊ុនចិននេះបានបង្ខំឲ្យប្រជាពលរដ្ឋកម្ពុជាចេញពីទឹកដីរបស់ពួកគេ and devastated ហើយនឹងបានបំផ្លិចបំផ្លាញ the environment បរិស្ថាន hurting និងបង្កឲ្យមានផលប៉ះពាល់ the livelihood ជីវភាពរស់នៅនានា of local community នៃសហគមន៍នៅក្នុងស្រុកមួយចំនួន all under the guysគ្រប់យ៉ាងឬក៏គ្រប់រឿងស្ថិតនៅក្រោមការបង្ហាញឲ្យឃើញពី converting ការបដូរឲ្យកម្ពុជានេះ Cambodia into the rock original logistic hub មជ្ឈមណ្ឌលឬក៏កន្លែងផ្គត់ផ្គង់ភពភាតំបន់មួយ and tourist destination នឹងគឺជាទិសដៅទេសចរបាទអរគុណនៅការតាមដានដ៏យកចិត្តទុកដាក់របស់អ្នកនរគ្នាបាទសូមជម្រាបលា